កប្លុកថ្មីរបស់បញ្ញាបន្ទាប់ពីខ្ញុំមកពីក្រៅមកឆ្ងាយប្រហែលជា1ម៉ោងហើយឥឡូវខ្ញុំមកដល់ពាក់កណ្ដាលទីហើយខ្ញុំគិតថានាំគ្នាសម្រាប់មកផ្លែសិនប្រហែលជាបន្តិចទៀតខ្ញុំឡើងទៅលើតហើយខ្ញុំនឹងទៅមើលឃុំនឹងម្ដងទៀតខ្ញុំលើកថាឃុំនឹងគឺរាប់រយឆ្នាំមកហើយគឺអត់មានដែរណាយកបានឬថាគេយកអត់បានវាបាក់យកយ៉ាងទៅយ៉ាងទៅលើកថាឃុំនឹងកាចសម្បើមកគឺម្នាក់ម្នាក់ឲ្យហ៊ានដៃឆ្លងកាត់តែប៉ុន្តែថ្ងៃហ្នឹងខ្ញុំនឹងទៅថតក្រោមវាឲ្យលក្ខណៈឲ្យរន្ធត់ចិត្តអានេះទាំងអស់គ្នាមើលយើងមកខាត់ទៅយុចាំទៅជួបគ្នានៅកន្លែងហ្នឹងហ្មងតាទៅតែឡើយតែឡើយទៅមិនតើនឹងឲ្យបន្ទាប់ពីយើងនិយាយនៅផ្ទះមកប្រៅហ្នឹងឥឡូវនេះខ្ញុំបានមកដល់ហើយតែនឹងខ្ញុំចុះទៅថតវាចាំតែមើលទាំងអស់គ្នាតា Let's go អូខេឥឡូវហ្នឹងវានៅជិតខ្ញុំទេខ្ញុំអត់សូវហ៊ានមកលឺទេសារតែខ្លាចដែរហ្នឹងនោះនេះនេះទៅខាងនោះទៅខាងនោះមានដែរនេះទៅខាងនោះមាន25 6ហើយនៅខាងលើនេះគឺនៅតកោលគឺលក្ខណៈថាល្អមែនតើអូមើលតាំងពីមកខ្ញុំអត់ដែរឃើញទេពវៈហ្នឹងមកវិញបាទហ្នឹងហើយចាំមើលតិចទៀតប្រហែលជាខ្ញុំចាំមើលខ្ញុំថតពីក្រោមវាម្ដងហ្នឹងហើយថតពីក្រោមវាឲ្យគ្នាយើងមើលអស់គ្នានោះបងប្រុសខ្ញុំគាត់មកពីក្រោយគាត់មកថតដូចគ្នាដែរតែយើងអត់អាចមើលលឺទេសារតែគេថាវៈហ្នឹងប្រហែលជាអាចល្អជាងមុនដោយសារតែវៈហ្នឹងខ្ញុំធ្វើផ្លាច់យើងស្រប់ដងតែខ្ញុំហ៊ានអស់ពីហ៊ានហើយលើកហ្នឹងគឺមកថតពីទាំងអស់ហើយបានឃើញឥឡូវហ្នឹងអ្នកខ្ញុំមកខ្ញុំឃើញម្ដងទៀតមានថតឲ្យមើលម្ដងទៀតមកយកបងប្អូនចាំមើលរូបថតនៅក្នុងនេះវីដេអូកាមេរ៉ានេះណាណែប៉ណ្ណឹងអីអូយដល់កោនេះថាយើងមកយើងមកថតយកទិដ្ឋភាពខ្ញុំតែម្ដងលើអស់ភ្លើងទៀតបាយបាយប៉ណ្ណឹងទៅក្នុងនឹងហើយខ្ញុំយើងក៏បានថតហើយដែរប្រហែលជាខ្ញុំត្រូវជួសទៅវិញទៅយល់បាននេះក្រោយដើរតាមក្រោមវាទៅសម្រាប់នៅលើចាំមកខ្ញុំថតនៅខាងលើឲ្យគ្នាយើងមើលអស់គ្នាតា Let's go ហើយនឹងខ្ញុំមក3នាក់ទៀតហើយបណ្ដែមកសិទ្ធិសមាជិកថ្មីទាំងអស់ពួកគាត់នៅខាងក្រោមខ្ញុំឡើងមកលើមុនគឺមកថតនៅតាមនឹងឲ្យគ្នានឹងគឺជាទេពភាពពេលនេះនឹងនេះបាទតែមើលទៅនៅខាងក្រោមគឺស្អាតមែនទែនគួរឲ្យចង់រស់នៅមែននៅខាងលើនឹងតែណាថានឹកមើលទៅជាចិត្តស្រស់ស្រាយមកគួរឲ្យទៅឃើញទេពភាពស្អាតស្អាតឡើងមកលើនឹងមានអារម្មណ៍មិនដែរបងទៅពេលឃើញអញ្ចឹងដាក់ចិត្តតិចមកបានយឺវាអារម្មណ៍ខ្ញុំបាក់ប្រាប់ព្រោះអារម្មណ៍វានៅក្នុងខ្លួនវាមើលឃើញអារម្មណ៍ខ្ញុំតែគ្រាន់តែចង់និយាយវាខ្ញុំបង្ហាញទៅតាមសម្លេងនឹងវាចាខ្ញុំទៅណាវាសប្បាយវាអវារំភើបដែលបានមកឃើញអ្វីដែលយើងមិនដែរឃើញអញ្ចឹងប៉ុន្តែទន្ទឹមនឹងការហត់ទន្ទឹមនឹងការសប្បាយនិងការរំភើបនោះវាមានការហត់និងការនឿយនិងការលំបាកបូកចូលគ្នាទៅវាដូចជាស្រោកកោអញ្ចឹងបាទឆ្ងាញ់ប៉ុន្តែយើងពិបាកសំគ្រឹះចឹងយល់ទេអូខេ
ហើយសួរសមាជិកថ្មីមើលទៀតមើលក្រោយមកទឹកស្ងាត់សមាជិកថ្មីណែបងចាក់ដាច់ស្ងាអស់អស់អស់បើសួរមានអីចង់សួរសួរមកហើយសួរថាដល់ពេលឡើងមកឃើញទស្សនវិជ្ជាបែបហ្នឹងបងមានអារម្មណ៍មិនដែរបងបាទមានអារម្មណ៍ថាបាត់ហត់ហើយហើយក៏បាត់ឃ្លានបាយដែរបាត់ឃ្លានជឿបងអូនយើងពេលឡើងមកហ្នឹងគឺខ្ញុំនិយាយថាគឺខ្ញុំឲ្យហត់ជាងគេដោយសារខ្ញុំបានបាយពីព្រឹកមកតាមផ្លូវតាមអីឈឺផងគ្រុនផងសម្រាប់ច្រើនជាងគេប៉ុន្តែដល់ពេលយើងមកដល់គោលដៅរបស់យើងមានថាយើងសម្រេចគោលដៅចិត្តអស់ទាំងហ្នឹងគឺបាត់ដលីលីលីសាប់ឈឹងដោយបិជាញ៉ាណាលីឆាញ់ហ្មងដូចតកហ្នឹងឯងណាបាក់មានអីនិយាយច្រើននេះបងប្អូនអាចមើលទេសភាពតាមដែរវីដេអូនឹងថតអូខេសីកតុសីកតុអាបងនិយាយតាមតាប្រាំងយូដាអាឡាសប៉ងកតេគុសវ៉ាស៊ីពីពេលព្រឹកខ្ញុំក៏បានរៀបចំអាហារពេលព្រឹកដើម្បីខ្លួនឯងដើម្បីចេញដំណើរតទៅមុខទៀតគឺត្រឡប់ទៅផ្ទះវិញឥឡូវនេះខ្ញុំបានធ្វើហើយគឺមានដូចជាបបសគឺខ្ញុំទៅរៀបចំឲ្យមិញឥឡូវតែមិនទៅទៀតចាញ់ខ្ញុំនឹងថតបងខោះត្រូនឲ្យអ្នកទាំងអស់គ្នាមើលចាំតែមើលអ្នកទាំងអស់គ្នាហ្នឹងហើយអូភ្លុកI'm not afraid to die.
Speed Boy. តែប៉ុណ្្នឹងហើយខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនានៅក្នុងវីដេអូរបស់ខ្ញុំចឹងគឺសូមឲ្យបងប្អូនធ្វើអ្វីប្រកបឲ្យដូចបំណងហើយយើងនឹងវិលមកជួបគ្នានៅក្នុងវីដេអូក្រោយអូខេបាយបាយខ្ញុំជួបគ្នាវីដេអូក្រោយ